នេះគឺជាសកម្មភាពខ្ញុំប៉ុន្តែលូករូងក្តាមផងដែរហើយការលូករូងក្តាមនេះគឺបថុយមែនតែនតែម្ដងចឹងហើយត្រូវការយើងមានជំនាញនៃលូកដែរយើងមិនមែនចេះតែលូកដូចនៅរូងក្តាមស្រែរូងអីទេប្រហែលនេះក្តាមថ្មតែយើងលូកអត់ស្រួលទេអាចនឹងគៀបអាចនឹងមានបញ្ហាតែគៀបហើយគឺអត់លែងទេគឺនៅទឹកភ្នែកទឹកអីចឹងហើយបងប្អូនតោះទស្សនាវីដេអូពេញជាមួយខ្ញុំទាំងអស់គ្នាសួស្ដីបងប្អូនអរគ្នាផងដែរថ្ងៃនេះគឺមកកាន់វីដេអូទៀតហើយចឹងហើយថ្ងៃនេះដែរខ្ញុំធ្វើដំណើរដើម្បីទៅរករូងក្តាមថ្មផងដែរដើម្បីខ្វាមកព្រោះថាមករឿងងាវហ្នឹងឃើញក្តាមថ្មនៅតំបន់នេះគឺវាធំដែរឃើញរូងតំណងតែមិនដឹងថាមានក្តាមអត់ទេហើយបងប្អូនកុំភ្លេចចាំទស្សនាវីដេអូនេះជាមួយខ្ញុំតើការរកក្តាមខ្ញុំតើវាខុសពីរករូងក្តាមស្រែអត់ចឹងបងប្អូនចាំទស្សនាជាមួយខ្ញុំទាំងអស់គ្នាចឹងបន្ទាប់ពីយើងដើរមកទូមកយើងក៏មកដល់ទីតាំងដែលយើងឈប់សម្រាកផងដែរគឺយើងហូបទឹកហូបអីដូចតែរដងដល់ពេលយើងមកយើងហូបទឹកហូបអីយកកម្លាំងយកកំហែងដើម្បីយើងទៅរករូងក្តាមរកគ្រឿងសមុទ្រអីផ្សេងចឹងហើយសម្រាប់នៅតំបន់នេះប្រហែលបងប្អូនគ្នាគឺអត់សូវមានដើមខងកាងឯប្រហែលទេចឹងហើយគឺមេឃក្តៅមែនតើតែម្ដងហើយរកកន្លែងមលប់គឺមិនងាយរកបានទេមកនេះគឺវាអត់សូវមានដើមខងកាងណាធំដែលយើងអាចជ្រកមលប់បានព្រោះថាដើមខងកាងនៅតំបន់នេះគឺខ្សោះមែនតើតែម្ដងហើយបន្ទាប់ពីយើងដើរមកដល់ទីតាំងក៏យើងចាប់ដើមជប់សម្រាកហូបទឹកហូបអីយកកម្លាំងយកកំហែងដូចតែរត់ដងទៅមកវាហើយនេះដែរគឺជាសកម្មភាពបន្ទាប់ពីយើងហូបទឹកហូបអីហើយហ្នឹងគឺយើងមិនអាចនឹងអង្គុយនឹងបានយូរទេមកនេះយើងប្រញាប់ទៅរករូងក្តាមផងដែរព្រោះខ្លាចទឹកចូលមកវិញគឺយើងរត់បានអញ្ចឹងបន្ទាប់ពីយើងជប់សម្រាកយើងក៏ចាប់ដើមទៅរករូងក្តាមជាមួយខ្ញុំទាំងអស់គ្នាហើយដើរតាមផ្លូវនេះក៏ជួបនឹងសត្វស្លាបមួយមកនេះគឺធំមែនតើម្ដងហើយសត្វស្លាបនោះគឺនៅសល់តែក្រងឆ្អឹងទេគឺសត្វអានីលហ្នឹងសត្វអីហ្នឹងមកនេះតែខ្ញុំអត់សូវស្គាល់ដែរគឺសត្វហ្នឹងធំមែនតើម្ដងសត្វនេះគឺនៅតំបន់ទឹកសាបទឹកអីគឺសម្បូរមែនតើម្ដងគឺវាមកស៊ីត្រីស៊ីអីនៅតាមទឹកសាបយ៉ាងតាមទន្លេសាបតាមអីគឺសម្បូរពពួកសត្វហ្នឹងមែនតើម្ដងហើយខ្ញុំមកដល់នេះជួបឃើញតែក្រងឆ្អឹងមិនដឹងថាវាឈឺអីឬក៏គេបាញ់ទៅវាងាប់អីអត់ដឹងទេមកនេះគឺមកដល់នេះឃើញតែក្រងឆ្អឹងគឺធំមែនតើម្ដងបើសិនជាមកដល់មុននឹងប្រហែលជា2ថ្ងៃក៏អាចនៅសល់មកនេះចឹងហើយមកដល់នេះគឺឃើញតែក្រងឆ្អឹងគឺស្ដាយមែនតើម្ដងសត្វនេះធំមកនេះសត្វនេះមួយចូលប្រហែលចូល1គីឡូទៅ2គីឡូជាងចឹងហើយគឺធំមែនតើចឹងគឺស្ដាយមែនតើម្ដងគឺនៅសល់តែក្រងចឹងទេហើយបន្ទាប់ពីបង្ហាញឲ្យបងប្អូនបានទស្សនាហើយយើងដើរមកក៏ដល់ជួបរុនគ្រូក្តាមមួយមកនេះគឺមានសបកមានអីសបកងាវសបកអីចឹងគឺនឹងមានក្តាម 100% ហើយមានដានជើងមួយទៀតហើយដានឡើងលងទៀតគឺបងប្អូនដែលក្តាមថ្ម 100% ហើយសម្រាប់រូបក្តាមថ្មគឺជ្រៅហើយវែងមែនតើមកមានទម្រាំនៅក្បាលវាបានមួយគឺវេទនាមែនតើម្ដងហើយនេះគឺជាសកម្មភាពខ្ញុំកំពុងតែនិយាយថាកាប់រូងវាដើម្បីយើងលូកដៃចូលអញ្ចឹងព្រោះថាយើងក្បាលវានេះគឺដូចក្តាមស្រែដែរមកវាមិនខុសគ្នាអីពីក្តាមស្រែទេគ្រាន់ថាក្តាមស្រែគឺយើងខ្វះកបាមកគឺមកតែក្តាមថ្មតែយើងលូកកបាទៅប៉ះវាហើយគឺវាអត់មកទេគឺវាទៅគៀបកង្វះជាប់នឹងហ្មងមកនេះហើយសម្រាប់ក្តាមសមុទ្រគឺយើងលុះត្រាតែយើងយកដៃទៅលូកចាប់វាមកបានវាអាចមកបើសិនជាយើងយកកង្វះទៅចាប់យកវាគឺវាអត់មកទេហើយនេះគឺជាសកម្មភាពដែលខ្ញុំលូកគឺប៉ះហើយតែយើងពិបាកចាប់វាបន្តិចព្រោះថាវានៅក្នុងរូងយ៉ាងហ្នឹងគឺដៃយើងធំយ៉ាងហើយយើងពិបាកចាប់មែនតើម្ដងគឺចាប់សឹងតែដៃពីរហ្មងនេះដល់ថាក្តាមនេះគឺក្តាមធំមែនតើម្ដងក្តាមនេះសឹងតែ4ខាំ3ខាំជាងហ្មងនេះគឺធំណាស់ហើយក្តាមនេះបងប្អូនខ្ញុំបញ្ជាក់គឺមិនមែនថាខ្ញុំយកមកដាក់ក្នុងរូងទេមិនមែនទេហ្មងនេះបងប្អូនមើលថាក្តាមទៅដឹងហើយគឺកាចមែនតើម្ដងហើយសម្រាប់ពួកក្តាមថ្មនេះគឺកាចខ្លាំងមកនេះហើយថ្ងៃនេះរកបានតែមួយទេដោយសារតែយើងមករៀងថ្ងៃរសៀលហើយពេលល្ងាចចឹងហើយទឹកក៏វាចូលមកដែរចឹងហើយយើងចាប់ដើមខ្វះបានមួយនេះគឺគ្រាន់ហើយយើងចាប់ដើមទៅធ្វើម្ហូបស្បីហូបប៉ុណ្ណេះហើយរូងវាបងប្អូននេះគឺចូល2ម៉ែត្រទៅ3ម៉ែត្រគឺវែងមែនតើម្ដងហើយតម្រាំតែយើងយកកបិតយកអីទៅជីករូងគឺវេទនាមែនតើចឹងហើយតម្រាំបានមួយនេះគឺបងប្អូនគឺហូបមិនឆ្ងាញ់ទេគឺនិយាយទៅហត់ផងហើយណាមួយឈឺដៃយ៉ាងដោយសារថាយើងលូករូងលូកអីហើយណាមួយបថុយទៀតបងប្អូននឹងស្រាប់ហើយក្តាមសមុទ្រតែវាគៀបឲ្យបងប្អូនអរគ្នាគឺគៀបអត់លែងទេមិនថាក្តាមថ្មមិនថាក្តាមកលួនមិនថាក្តាមអីមកនេះនិយាយទៅគៀបមិនងាយលែងតែម្ដងអញ្ចឹងហើយវាតែយើងគៀបឲ្យដល់យើងមានឧបករណ៍អីដើម្បីវាយបំបែកទៅគៀបវាបាននិយាយទៅពពួកក្តាមសមុទ្របើយើងរកវាលុះត្រាតែយើងប្រយ័ត្នមួយវាបន្តិចអញ្ចឹងហើយគឺវាបងប្អូនគៀបបើសិនជាក្តាមលេខហ្មងទៅគៀបវាធំម៉ាំងបាក់ឆ្អឹងឬក៏ដាច់ដៃមកនេះអញ្ចឹងហើយគឺយើងមិនអាចបថុយជាមួយនឹងក្តាមបានទេក្តាមនេះគឺឧបសគ្គខ្លាំងមែនតើតែម្ដងគឺយើងមិនអាចបថុយវាស្រស់បានទេបងប្អូននេះអញ្ចឹងហើយលុះត្រាតែយើងមានជំនាញមានអីច្បាស់លាស់អញ្ចឹងហើយបងប្អូនឃើញខ្ញុំខ្វះបានលូកបានចេះបងប្អូនទៅលូកតាមខ្ញុំអីគឺអត់ទេបងប្អូននេះគឺបថុយមែនតើបើសិនជាបងប្អូនលូកមិនស្រួលហ្នឹង
បងប្អូនnàyគឺគៀបមកគឺយំអានេះដីហ្នឹងឡើយបើសិនតែអត់មានមានណាគេជួយនឹងបងប្អូននឹងយំហើយបើសិនតែបងប្អូនចេះជួយខ្លួនឯងដឹងថាយំអានេះដីនៅកន្លែងខ្វាហ្នឹងម្ដងអានេះវាមិនសូវធំប្រហែលបងប្អូនគឺធំខ្ញុំមកញើតដែរហ្នឹងគឺខ្ញុំអត់សូវហ៊ានដែរហ្នឹងដោយសារតែវាគៀបអត់លែងគឺគៀបហើយវាកាច់តែគៀបដាក់នៅជាប់ដៃយើងហ្នឹងទៅមកនេះដែរគឺជាសកម្មភាពបងប្អូនដែលយើងធ្វើចការធ្វើអីដើម្បីដាក់អាំងវាផងដែរហើយអាំងហូបជាមួយទៅកោះកងមកនេះគឺក្តាមឲ្យបានស្រស់ចេះគឺឡើងឆ្ងាញ់ឡើងផ្អែមជាប់មាត់តែម្ដងហើយនៅតំបន់នេះគឺសម្បូរពួកអាក្តាមថ្មនឹងមែនតើម្ដងហើយនឹងក្តាមកលន់មួយទៀតមកនេះក្តាមកលន់គឺវានៅជាប់មាត់ព្រែករូងវាគឺរៀងទូចទេតែក្តាមស្គាល់លាន់គឺអត់សូវរូងជ្រៅទេរូងវារាក់ហើយបងប្អូននេះគឺស្រួលរមែនតើម្ដងហើយថ្ងៃនេះគឺមករៀងប្រញាប់ដើម្បីថតឲ្យបងប្អូនបានទស្សនាហើយក៏រកគ្រឿងសមុទ្រអីផ្សេងទៀតអញ្ចឹងគឺតនេហ្នឹងទៅគឺមកថតឲ្យបងប្អូនបានទស្សនាខ្លះកុំឲ្យបងប្អូនថាចេញវីដេអូរើសរងាវពេកឥឡូវមករកក្តាមម្ដងការរងាវគឺអត់ទាន់ចេញទេហើយជាវីដេអូក្រោយគឺចេញរើសងាវទៀតហើយអញ្ចឹងហើយក៏មានអីទេមកនេះគឺនៅតំបន់សមុទ្រការរឿងគ្រឿងសមុទ្រគ្រឿងអីហ្នឹងគឺអត់មានអីខុសពីហ្នឹងទេគឺឲ្យខ្ញុំទៅរកអីផ្សេងខ្ញុំអត់ដឹងទៅរកអីដែរមកនេះគឺនៅតំបន់សមុទ្រមានថតការដើរសមុទ្រដើរអីដើម្បីបង្ហាញឲ្យបងប្អូនទៅក៏លោកបងប្អូនបានមកលេងបានអីបានស្គាល់ពីតំបន់សមុទ្រតំបន់នេះតំបន់នោះទេសភាពនេះទេសភាពនោះហើយខ្យងណាខ្លះគេហូបខ្យងណាខ្លះគេអត់ហូបហើយមានក្តាមណាខ្លះឆ្ងាញ់ក្តាមណាខ្លះគេអត់ឆ្ងាញ់ហ្នឹងបងប្អូននេះនិយាយទៅគឺមានច្រើនមែនតើម្ដងហើយនេះដែរគឺជាសកម្មភាពខ្ញុំអាំងក្តាមឆ្អិនហើយមានទាំងខ្លាញ់មានទាំងអីគឺឆ្ងាញ់មែនតើម្ដងហើយនេះពេលល្ងាចមកនេះក៏យើងចាប់ដើមហូបក្តាមហូបអីហើយក៏យើងចាប់ដើមធ្វើដំណើរធ្វើអីទៅផ្ទះវិញអញ្ចឹងណាគឺយើងអត់នៅយូរទេដោយសារតែទឹកវាចូលឡើងមកហើយបងប្អូនមើលទៅសាច់ក្តាមគឺឡើងពេញឡើងណែនតែម្ដងគឺធាត់មែនតើចឹងហើយតែសាច់ក្តាមហើយគឺដាក់ជាមួយនឹងត្រីកោះកងចេះគឺសាច់វាឡើងឆ្ងាញ់ឡើងផ្អែមគឺឆ្ងាញ់មែនតើម្ដងហើយក្តាមនេះគឺវាចូលក្តាមលេងបងប្អូនគឺសាច់ឡើងណែនតែម្ដងចឹងហើយគឺក្តាមយើងរកបានធម្មជាតិចេះហើយស្រស់ចេះគឺយើងយកទៅធ្វើឆាសួរស្ងោរវាអាំងវាហូបគឺឆ្ងាញ់មែនតើម្ដងគឺឡើងឈ្ងុយឡើងផ្អែមជាប់មាត់តែម្ដងចឹងហើយវីដេអូនេះគឺក៏មានតែប៉ុណ្្នឹងដែរហើយក៏អរគុណសម្រាប់ការតាមដានពីដំបូងរហូតដល់ចប់ផងដែរហើយបើសិនជាបងប្អូនចង់ធ្វើការហូបគ្រឿងសមុទ្រដូចជាញូភួរដូចជាអីចឹងបងប្អូនអាចទំនាក់ទំនងតាម page ខ្ញុំបានបងប្អូនកុំភ្លេចឆាតមកគឺខ្ញុំរកឲ្យបងប្អូនគឺថ្មីស្រស់តែម្ដងអញ្ចឹងអរគុណច្រើនបងប្អូនគ្នាបាយទាំងអស់គ្នាផងដែរ